ថ្ងៃនេះយើងធ្វើត្រឡប់មកថ្នាក់ភាសាខ្មែរថ្នាក់ទី2យើងដដែលថ្ងៃនេះយើងនៅតែសិក្សាបន្តមេរៀនទី50 អញ្ចឹងកូនដឹងហើយថាការរៀនពាក្យរបស់យើងអញ្ចឹងកូនដឹងហើយថាការរៀនពាក្យគឺតែមានបួនចំណុចទី1គឺអំណាចពាក្យទី2ពាក្យពាក្យទី3ពាក្យណៃដូចនិងចុងក្រោយគឺពាក្យទី2ដែលឡែកអំណាចពាក្យថ្ងៃនេះមានតែមួយអញ្ចឹងឯងគ្រូចង់ឲ្យកូនៗមើលមកខាងនេះណាគឺមានពាក្យសម្រាប់អញ្ចឹងឯងគ្រូនឹងបំបែកជាឲ្យកូនមើលថាគេអានដូចមិនដូចអញ្ចឹងសម្រាប់គេសរសេរជាព្យញ្ជនៈរួចប៉ុន្តែការអានគឺបែបនេះសដាក់ស្រាប់អំ រសម្រាប់2រអរអរណរ៉ែណអញ្ចឹងយើងអានថាសំសម្រាប់កូនសាអានជាមួយគ្នាមើលសំរានពេលដែលកូនសរសេរតាមអានគឺសរសេរខាងនេះណាកូនណាគឺយើងអត់សរសេរខាងនេះទេណាក្រោយពីយើងចេះអានពាក្យហើយគឺយើងត្រូវឲ្យនៃរបស់ពាក្យផងដែរគឺយើងត្រូវចូលចំណុចពន្យល់ពាក្យពន្យល់ពាក្យគឺយើងមានពីចំណុចតកតងជាមួយនឹងពន្យល់ពាក្យរបស់យើងគឺមានពាក្យចេចាក់និងសំទុះ អញ្ចឹងចេចាយគឺមានន័យថាសោភាសាសមានក្រលេងក្រលងជាដើមចំពោះពាក្យសន្ទុះអញ្ចឹងសន្ទុះមានន័យថាកំឡាំងទំហឹងល្បឿនដែលស្ទុះមួយផ្លែឬមួយរយៈពេលខ្លីដោយមិនដេកតើអ្នកហៅថាពាក្យណៃដូចកូនៗមានចាំបានអត់កូនចាពាក្យណៃដូចគឺជាពាក្យដែលមានន័យដូចគ្នាក៏ប៉ុន្តែការសរសេរខុសគ្នាហើយវាអាចជំនួសគ្នា បាទអញ្ចឹងថ្ងៃនេះគេឲ្យកូនរកពាក្យណៃដូចនឹងពាក្យសម្រាមរបស់អត់កូនចាពាក្យសម្រាមគឺមានន័យដូចនឹងពាក្យដេកគេនិងត្រីសឹងនិងតុំសឹងខ្លៃនេះមានជើងឯណាកូនបើមានជើងអានឹងសឹងហើយមិនមែនគេងហ្នឹងឯងតុំគេប្រើចំពោះស្ដេចហើយសឹងនេះគឺព្រះសង្ឃណាកូនណាចុះបើតើជាពាក្យផ្ទុយអញ្ចឹងពាក្យផ្ទុយគឺជាពាក្យដែលមានន័យផ្ទុយ ໂດຍគ្នាអញ្ចឹងឯងគ្រូមានពាក្យ2សម្រាប់កូនគឺពាក្យត្រចៀកមួយហើយនឹងពាក្យត្រង់មួយអញ្ចឹងត្រចៀកផ្ទុយនឹងអីកូនត្រចៀកផ្ទុយនឹងក្តាមអញ្ចឹងត្រង់វិញត្រង់ផ្ទុយនឹងអីចាគឺត្រង់ផ្ទុយជាមួយនឹងពាក្យពាក្យវាចឹងដោយសារតែអំណានពាក្យនៅខាងលើគឺមានតិចឯងគ្រូបន្ថែមនៅពាក្យរបស់យើងអញ្ចឹងឯងគ្រូដាក់ចំណុចមួយទៀតគឺពាក្យបន បន្ថែមពាក្យបន្ថែមនេះគ្រាន់តែឲ្យកូនចេះអានតែប៉ុណ្ណោះអញ្ចឹងយើងអ្នកគ្រូអានឲ្យកូនស្ដាប់ជាមុនសិនណាហើយបន្តមកចាំយើងអានជាមួយគ្នាវងម្លប់សាក់បន្តញាក់សម្រាក់សម្រាមតអញ្ចឹងយើងបានសិក្សាជាមួយគ្នារួចហើយឥឡូវអ្នកគ្រូអានមេរៀនឲ្យយើងស្ដាប់ហើយកូនព្យាយាមស្ដាប់ណាកូនណាមេរៀនទី57 អ្នកលក់មួកនិងសាក់ស្វាការរៀនពាក្យពន្យល់ពាក្យចេកចាចមានន័យថាសោភាសាសមានក្រលេងក្រលងជាដើមសំទុះមានន័យថាកំឡាំងទំហឹងល្បឿនដែលស្ទុះមួយផ្លែឬមួយរយៈពេលខ្លី ពាក្យណៃដូចសម្រាមដេកគេងនិងត្រីសឹងទុំពាក្យទុយត្រជាក់ទុយនិងក្តៅត្រជាក់ទុយនិងក្តៅត្រង់ទុយនិងវៀចពាក្យបន្ថែមវងម្លប់សាប់បន្តញាក់សម្រាក់ សម្រាប់ចាអញ្ចឹងកូនៗទាំងអស់គ្នាស្ដាប់បានហើយដល់វគ្គយើងវិញហើយអញ្ចឹងកូនទាំងអស់គ្នាត្រូវអានជាមួយគ្នាអ្នកគ្រូជាអ្នកចង្អុលឲ្យណាកូនត្រៀមខ្លួនហើយនៅអ្នកគ្រូរាប់គ្រប់3ណាកូនណា1 2 3
chóc Nè khu chân ai con cô từng ọc nghĩa con lực đá chân nguồn lan con Nè khu nâng hào bị mùi chùm nguồn xâm rạp ai con sợ xê Con lực đá chân nguồn hai nở con Tòm chân dương chập đàm sợ xê chùm mùi khía Sợ xê bị tha cắt đàm Cắt đàm Chẳng dừng lời cái này cho nên dừng làm mà Chà, ở con chà là nát bị cái nào Chẳng cái nào tươi nâng ấy con Chà, cái nào tươi nâng trớ Trò chè Ở bên nâng nông mà tục dân tự chè chẳng Tự chè khăn nâng, người ta tự bê tươi kháu cứ bị cái nào gầy ná To, bị cái to, lụp ở nâng chân con Sò xê bia Mình lụp lúc cha xong lực lạc từng ốc nha con cha ốc con núi để xây bằng xa xa đó nó cha chẳng ở con xạ bà co mà lúc mà con cha ốc con cha là nát dù bà co chỉ mùi khí hát ok lúc chảnh tập lúc chảnh so xế biện nâng trìa Nâng trìa Tóc bà rùi rô tầng ốc nha Lớt lại Nâng trìa Con trang chân con tầng ốc nha Sa ở bà cọp nâng trìa mơ con Tòa này cụ rộp ai Mùi, phí, bầy Chà, trăm trâu ở con trang Nụ chlạc chlạc để tên nó Tòa bàn chân con lục chân máu Hãy nở con Đó Chắp đam sơ xê bia Xăm tục Xăm tục Chà Xăm tục Lớt lắng Để tôi ngọt nghe anh, tôi ngọt nghe con Xăm tục Anh ta lại cừu Xăm tục Ok, con tràn á Chẳng con tục ra chân luôn dương viên tớ Dương dây phần đăng bàn hát Hay Này cũng chẳng ai con rồi Tiếc ta ở lớp tôi nâng ấy con Chà, cứ lớp tôi nâng Nâng cao Hay chứ chuyên tôi nâng ấy cho Phên tôi nâng ấy Chà, chuyên tôi nâng Nâng snam Hay chứ bắt tôi nâng ấy cho Bắt tôi nâng Nâng ba chào con tràn chá Bên con tập tiết, bên nập tiết con riêng em một thai em tới Hay nó bên cà tra mê riêng con đặt ngay khái Chùm nôn chương mê riêng dương thông đà chân má hay sở xê để trốn á con á Chùm phua cây cam tiết này cụ nâng Nhà ai nâng tạm cao chân ngay nát cư dương chua khía tay và đằng xanh hay ọ con Hay ở complex phần áo mai thun prán đồng bây chia viên bị chùm ngư COVID tặng ọ khía